ាសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Code B ចាថ្ងៃនេះខ្ញុំបង្ហាញពីមុខបង្អែមម្ដងចាមិនមែនមុខម្ហូបទេណាថ្ងៃហ្នឹងចាថ្ងៃនេះខ្ញុំបង្ហាញពីរបៀបធ្វើនំល្ពៅចាអញ្ចឹងយើងមកមើលគ្រឿងផ្សំនិងវិធីធ្វើទាំងអស់គ្នាគ្រឿងផ្សំរួមមានល្ពៅចាល្ពៅខ្ញុំយកតែសាច់ចំនួនកន្លះគីឡូទេហើយនឹងសាច់ដូងខ្ចីមួយចំហៀងហើយនឹងបន្តទៀតនេះម្សៅអង្ករ180ក្រាមហើយនឹងម្សៅអង្ករដំណើប40ក្រាមអំបិលកន្លះស្លាបព្រាកាហ្វេហើយនឹងនេះទឹកខ្ទិះដូង120មីលីលីត្រហើយនឹងស្ករសចំនួន120ក្រាមចា៎នឹងយើងត្រូវការស្លឹកចេកដើម្បីយកមកខ្ចប់នំល្ពៅរបស់យើងចា៎ឥឡូវយើងមកមើលវិធីធ្វើទាំងអស់គ្នាចា៎ជាដំបូងយើងត្រូវហាន់សំបកល្ពៅចា៎ក្នុងការធ្វើនំល្ពៅបងប្អូនទាំងអស់គ្នារកជ្រើសរើសយកល្ពៅដែលមានសាច់ក្រាស់អញ្ចឹងណាលឿងអញ្ចឹងណាឲ្យទុំអញ្ចឹងបានវាស្អិតហើយយើងធ្វើទៅសាច់នំយើងឆ្ងាញ់ចាសំបកល្ពៅយើងត្រូវចិតសំបកវាអស់ពីព្រោះតែបើយើងនៅសំបកវាតិចតួចហ្នឹងវាអាចរឹងណាវាអាចធ្វើឲ្យនំយើងញ៉ាំទៅប៉ះអាល្ពៅសំបកហ្នឹងរឹងរឹងអញ្ចឹងអត់វាអត់ឆ្ងាញ់ទេចាំបន្ទាប់ពីយើងចិតសំបកហើយយើងត្រូវកោសជាសរសៃតូចតូចស្ដើងស្ដើងចា៎បើសិនជាអ្នកទាំងអស់គ្នាអត់មានទេយើងអាចចិតជាសរសៃសៃណាតែបើសិនជាអ្នកទាំងអស់គ្នាអត់មានកបិតកោសអញ្ចឹងអាចយើងហាន់ជាសរសៃតូចតូចអញ្ចឹងក៏បានដែរចាបន្តមកទៀតយើងកោសសាច់ដូងខ្ចីតោះឥឡូវយើងអាចចាប់ផ្ដើមធ្វើបានហើយមុនដំបូងយើងត្រូវដាក់ល្ពៅចូលហើយបន្តមកទៀតយើងដាក់ម្សៅអង្ករខ្សាយហើយនឹងម្សៅអង្ករដំណើបហើយបន្តមកទៀតដាក់អំបិលនេះស្ករសយើងច្របល់ចូលគ្នាឲ្យសព្វម្ដងសិនហើយយើងចាក់ខ្ទិះដូងចូលហើយយើងត្រូវច្របល់ម្សៅខ្ទិះដូងហើយនឹងស្ករសអីហ្នឹងចូលគ្នាអស់ហើយចុងក្រោយគេគឺយើងដាក់សាច់ដូងចូលចាឥឡូវនេះខ្ញុំបានរៀបចំម្សៅនំល្ពៅខ្ញុំហើយហើយឥឡូវខ្ញុំទុកម្លែកសិនចាឥឡូវយើងមកមើលយើងនេះស្លឹកវិញចាស្លឹកចេកបងប្អូនអាចយកទៅឆ្អើរក៏បានយកទៅហាលថ្ងៃក៏បានដើម្បីឲ្យវាទន់ណាពេលដែលយើងខ្ចប់នំទៅវាអត់បែកវាអត់ហៀរទឹកអីចេញក្រៅThank you.
ចាបន្ទាប់ពីខ្ញុំបានឆ្អើរស្លឹកចេកហើយឥឡូវយើងមកចាប់ផ្ដើមខ្ចប់នំល្ពៅចាខ្ញុំដាក់អញ្ចេះដើម្បីទ្រាប់ចេះកុំឲ្យវាបែកណាកុំឲ្យវាហៀរហៀរទឹកខ្ទិះទឹកអីទៅក្រមចាឥឡូវខ្ញុំបានខ្ចប់នំល្ពៅរួចរាល់អស់ហើយអញ្ចឹងខ្ញុំមកយកមកដាក់ចំហុយម្ដងរយៈពេលនៅចំហុយពី25ទៅ30នាទីចាចាំយើងមកមើលថាតើនំល្ពៅយើងបានឆ្អិនល្អឬនៅអញ្ចឹងយើងមករង់ចាំមើលបងប្អូនគ្នាចាឥឡូវរយៈពេល30នាទីហើយខ្ញុំមកមើលចាឥឡូវនំល្ពៅរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយចាយើងមកមើលសាច់នំទាំងអស់គ្នាឥឡូវយើងមកភ្លក់រសជាតិបន្តិចមើលរសជាតិល្មមចាអត់ផ្អែមពេកទេល្មមឆ្ងាញ់តែម្ដងចាយ៉ាងម៉េចដែរបន្ទាប់ពីបានទស្សនាវីដេអូធ្វើនំល្ពៅរបស់ខ្ញុំចាបើសិនជាបងប្អូនពេញចិត្តសូមជួយចុច Subscribe Like ហើយនិង Share វីដេអូរបស់ខ្ញុំឲ្យបានច្រើនៗទាំងអស់គ្នាចាសូមអរគុណនិងសូមជម្រាបលា